សេវា Eslida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity តន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងខ្លាយប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តទរទស្សនិកជនជាទីគោរពនាយរដ្ឋមន្ត្រីនៃប្រទេសបេឡារុសលោកស៊ីហ្គេរ៉ូម៉ាសបានផ្ញើសារស្វាគមន៍និងជូនពរសម្តេចតេជោហ៊ុនសែនសម្រាប់ការបន្តដំណែងជានាយរដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងអាណត្តិថ្មីនាយករដ្ឋមន្ត្រីនៃប្រទេសបេឡារុសលោកស៊ីហ្គេរ៉ូម៉ាសបានផ្ញើលិខិតអបអរសាទរចំពោះជ័យជំនះដែលគណៈបកប្រជាជនកម្ពុជាទទួលបាននៅក្នុងការបោះឆ្នោតសកលនៅកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងលិខិតរបស់នាយករដ្ឋមន្ត្រីបេឡារុសបានបញ្ជាក់ថាសាធារណរដ្ឋបេឡារុសមានចំណាប់អារម្មណ៍ពង្រីកកិច្ចសហប្រតិបត្តិការកម្ពុជាបេឡារុសជាពិសេសលើវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចនិងមនុស្សធម៌ខ្ញុំជឿជាក់ថាកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងរដ្ឋាភិបាលរបស់យើងទាំងពីរនឹងរួមចំណែកដល់ការរីកចម្រើនរបស់ប្រទេសយើងទាំងពីរនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2018សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើសារលិខិតថ្លែងអំណរគុណដល់នាយករដ្ឋមន្ត្រីបេឡារុសលោកស៊ីហ្គេរ៉ូម៉ាសដែលបានស្វាគមន៍និងជូនពរសម្តេចដែលឈ្នះនៅក្នុងការបោះឆ្នោតហើយបន្តដំណើរជានាយករដ្ឋមន្ត្រីកម្ពុជាក្នុងអាណត្តិថ្មីនៅក្នុងសារលិខិតនេះចុះនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2018នេះសម្តេចតេជោហ៊ុនសែនបានលើកឡើងថាខ្ញុំសូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់សារជូនពរដ៏កក់ក្ដៅរបស់ឯកឧត្តមក្នុងឱកាសដែលគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះយ៉ាងត្រចះត្រចង់នៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះសម្តេចបានបន្តថាចំនួនអ្នកដែលទៅបោះឆ្នោតមានច្រើនដល់ 83 កដសញ្ញា 02% និងមានការគាំទ្រដ៏ច្រើនលើសលប់ចំពោះគណៈបកប្រជាជនកម្ពុជាបានសរសបញ្ជាក់ឲ្យឃើញពីជំរឿនរបស់ប្រជាជនកម្ពុជានៅបន្តរក្សាសន្តិភាពស្ថិរភាពការអភិវឌ្ឍនិងប្រជាធិបតេយ្យក៏ដូចជាការការពារឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាពីការលូកដៃរបស់បរទេសសម្ដេចបានបន្ថែមថាក្នុងរយៈពេលកន្លងមកនេះកម្ពុជានិងបេឡារុសសម្រេចបានវឌ្ឍនភាពគួរឲ្យកត់សម្គាល់នៅក្នុងការពង្រឹងបន្ថែមនៅទំនាក់ទំនងទ្វេភាគីដោយឈរលើមូលដ្ឋានផ្ដល់ប្រយោជន៍រួមនិងការគាំទ្រគ្នាទៅវិញទៅមកសម្ដេចសង្ឃឹមយ៉ាងមុតមាំថាជាមួយនឹងការខិតខំប្រឹងប្រែងរបស់មេដឹកនាំប្រទេសទាំងពីរកិច្ចសហប្រតិបត្តិការជាក់ស្ដែងរវាងប្រទេសទាំងពីរនឹងបន្តរីកលូតលាស់លើគ្រប់វិស័យសម្រាប់ជាប្រយោជន៍នៃប្រជាជន